បាទទស្សនិកជនបាទទាំងអស់ជាទីគោរពជាទីមេត្រីនៅក្នុងកាមេរ៉ារបស់សមាជិកនឹងគឺសមាជិកនៃពួកបងសុខថ្ងៃចុងក្រោយថ្ងៃនេះពួកគាត់កំពុងតែរៀបចំលេងលបែងប្រជាប្រិយក្នុងរាត្រីក្រុងវូសារបស់យើងច្បាស់លេងនៅក្នុងជាមួយនឹងបរទេសផងដែរបាទគឺថ្ងៃច័ន្ទពួកយើងតែងតែរៀបចំនៅរាត្រីក្រុងវូសាអញ្ចឹងអ្វីដែលសំខាន់ពួកយើងថ្ងៃនេះបានផ្ដល់នូវសេចក្តីស្រឡាញ់គ្នាទៅវិញទៅមកជាពិសេសយើងអាចចែកនៅខកំពីបាទខកំពីបន្តមកយើងនឹងញ៉ាំអាហារញ៉ាំអាហារហើយយើងនឹងលេងល្បែងវិជាប្រៃហើយថ្ងៃនេះយើងឃើញថាយុវនារីក៏ដូចជាយុវជនបាទច្រើនមែនទែនហើយនៅខាងមុខកាមេរ៉ារបស់ខ្ញុំនេះគឺយុវចាស់បាទគេបានចូលរួមដែរបាទយុវចាស់បាទលោកពូលោកចាស់ភាសាហើយគឺគាត់សមាជិកនៃសាសនាចក្រនៃគូបោសុខហើយចុងក្រោយអញ្ចឹងសូមទស្សនិកជនទាំងអស់មេត្តាតាមដានទស្សនាសកម្មភាពរបស់សមាជិកនៃពួកបោសុខថ្ងៃចុងក្រោយកំពុងតែសម្ដែងបាទការលេងលបាយវិជាប្រៃជាមួយនឹងបងប្អូនបាទទាំងអស់គ្នាបាទអញ្ចឹងសូមអញ្ជើញទស្សនាអូខេចាំយកមួយនោះជាចៅហ្នឹងហើយហ្នឹងបងចៅហ្នឹងហើយយកបិញចៅបិញទៅស៊ីស្ទើយកណាអូខេតានេះចៅបលេងបលេងអេចៅអូខេចៅបីចាំអ្នកណាការធ្វើ3ដងហើយបើសិនណាធ្វើនឹងសោតដល់ដៃយើងនឹងពីញយើងចាញ់អញ្ចឹងបាទហើយមីងមីងខាងហ្នឹងគាត់ចាស់ភាសាហើយគឺយុវនារីចាស់ចាហើយថ្ងៃនេះជាត្រីក្រុមគ្រួសារអញ្ចឹងទេសូមផ្ញើទៅស៊ីស្ទ័រស៊ីស្ទ័រនៅអាមេរិកចុះចាអឺណាវីហើយសូមជាមួយណាវីចូលទស្សនានៅ Facebook របស់ពូបាទហើយណាវីបានប្រាប់សួរនាំបងស្រីឥឡូវបងស្រីមានសុខភាពល្អទេហើយក៏សូមចូលរួមផងថ្ងៃចូលឆ្នាំហ្នឹងគាត់បានខមមិនពីអាមេរិកមកខ្ញុំណាអញ្ចឹងគាត់សួរបងស្រីថាបងសុខសប្បាយអត់អាចមានពាក្យពេចន៍អីនិយាយតិចមើលណាវីសួរស្ដីថ្មីបងជួបបងសុខសប្បាយទេអូនសុខសប្បាយទេអូខេខ្លាំងណាស់ខ្លាំងណាស់បងយកទៅបាយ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 lear back can call yourself oh so cool man Let's go. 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 Let's go
3 3 1 2អើតា2 1 1 2អេដឺលឿនលឿនអាដាវីមើលដាវីលឿនដាវីឃើញហើយអូខេរ៉េបានហើយតែចាញ់ហើយអឺចង់គូសរូបយ៉ាក់ឬមួយក៏គូសរូបស្វាឥឡូវសុំស្រាប់ចង់ជួយគូសអូខេឥឡូវយើងច្រៀងក៏រួមឥឡូវរួមវិញរួមវិញអើរួមវិញឥឡូវដាក់បត់អីបត់រ៉ាប៊ីយ៉ាមែនរ៉ាប៊ីយ៉ារួមចែកចែកទៅអីអោះ1 2 3វ៉ាយ៉ារ៉ាប៊ីយ៉ាយ៉ាយ៉ាជួបជុំគ្នាចូលតិចមែនបានជុំបីចូលអីដែរគាត់ហេវចិត្តអីអីចាំដល់1 2 3 4អេសិនសាវចាសាវចូលសាវ1 2 3 1លឿនលឿនណាលឿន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 ណាលឿនលឿនលឿនចាញ់ណាចាញ់លឿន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 เลื่อนเลื่อนเลื่อนมาลิเลื่อนจับเลื่อนจับลิเลื่อนจับเลื่อนเลื่อนเลื่อนผลิจับบ้านเราไอ้เลื่อนเลื่อนเอ้ยเอ้ยวีว่าปีนัยปีนัยจับลิจับลิเลื่อนจันทร์ทอนเลื่อนរូបគូរូបអីគេរូបយ៉ាក់មែនឥឡូវគូរូបយ៉ាក់គាត់មួយហ៎រូបយ៉ាក់ធំធំនេះវិញបរិមបរិមបរិមអូបរិមប្រឆោតស៊ីដាហ្នឹងហីអូយHehehehe
េណៃមួយអូមួយអាគុំមួយគុំមួយមួយគុំមួយគុំឈោមគុំឈោមគុំឈោមបងអ្នកកណូស្រាប់គុំអើសៃសាតគុំគុំតិចបានហើយគុំគុំយ៉ាក់ភេណៃមួយងាប់អើបើជួយនឹងអានឹងបើជួយនឹងបានហើយបានហើយបានទៅយ៉ាក់គុំអីទៅបានខ្លែងអានឹងបើជួយនឹងឥឡូវមកជុំទៀតចប់ហើយដល់ម៉ោងហើយព្រោះអេដឺគាត់ចាប់ដើមហេវជុំទៀតហើយហាលុបបាត់ហើយមក51 23អើយាក់យាក់យាក់លឿនមួយឯងយាក់យាក់ឯងមួយឯងយាក់អើហើយអេដឺហេវហើយចាប់បោះយកមួយទេលឿនលឿនលឿនអាឡេអាឡេហាប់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 អេមួយអេអេអេលឿនអាឡេចង់បានអីយកគណីមកអាឡេម្នាក់នេះឯងទៅទូកកកកឥឡូវយើងនៅខ្វះតែ3នាទីទៀតទេអូសុំមើលតែប៉ះតាងាប់បជួយបដ ாய் តបោបជួយដល់ខាងស្រីស្រីបានបាទបាយាយជួយជួយឲ្យមានណាមកខាងឲ្យគាត់តែគេបាទទស្សនិកជនបាទទាំងអស់នេះគឺជាបង្អែមរបស់បងប្អូនសមាជិកនៃពួកបងសិទ្ធថ្ងៃខាងក្រោយគឺក្រោយពីគាត់ធ្វើរៀនត្រីក្រុមគូសារួចហ្នឹងគឺយើងមានបង្អែមបាទមានស្វាយមានត្របែកមានបេះគក់មានកាពិបាទមានអំបិលហិលកាពិដែរបាទហើយបងខាងនេះគាត់ជាអ្នករៀបចំបម្រើដល់បងប្អូនយើងអញ្ចឹងយើងមិនគិតថាចាស់ឬក្មេងទេគឺមនុស្សចាស់បម្រើក្មេងក្មេងបម្រើចាស់គឺយើងអត់ប្រកាន់ទេគឺយើងផ្ដល់នៅសេចក្តីស្រឡាញ់ដល់អ្នកគ្នាផ្ដល់នៅការបម្រើទាំងអស់គ្នាអញ្ចឹងទេបាទទស្សនិកជនទាំងអស់បាទយើងតាមដានទស្សនាកញ្ញាមហាជាលក្ខណៈក្រុមគ្រួសារជាមួយនឹងខ្ញុំបាទនឹងមានខ្សែវីដេអូជាបន្តបន្តដូចតទៅបាទសូមអរគុណឥឡូវនេះយើងកំពុងតែញ៉ាំអាហារលក្ខណៈក្រុមគ្រួសារហើយក៏ជាគឺយើងធ្វើរាត្រីក្រុមគ្រួសារដែរហ្នឹងហើយញ៉ាំ
ញ៉ាំទៀតមកមិញមិញញ៉ាំតែមួយទេបាទមួយថាទេសាប់ទេហាមួយថាទេទៅបាយមកហេវីញ៉ាំមួយមីងវីមកមួយមើលបងរោសមើលមកមួយចូលស្បាយទេបាទអីសบายទេដឺរៀបតែក្រុមគ្រួសារនឹងរៀបតែក្រុមគ្រួសារសบายមែនតើអូខេអឺអាយហឺឡើងចេញហឺចៅនាងប៉ូលីសយ៉ាហ្នឹងហើយមានពួតនឹងមានកូនសាវនេះកើតអីកូនហ្នឹងហើយអេដឺនោះហេវខ្លាំងតារាហើយខាងនោះកាមេរ៉ាមែនដែរហៀតឲ្យថតទេលួចបានលួចថតថតកាមេរ៉ាមែនដូចគ្នាមកតិចពួកថតកែខ្ញុំហ្នឹងអានេះបរោះស្អាតតោះណាបងបាទតោះសាច់បាញ់មកដាក់បុកខ្ញុំក្រោយចាំតិចខ្ញុំញុំចាំបងកកម៉ាងជឿកំនូបងតើនេះទីកន្លែងណា